ភិបាលខណ្ឌ7មករាគឺត្រូវបានគេចោទប្រកាន់ថាបានបើកភ្លើងខៀវឲ្យមានការបើកលបែងស៊ីសងខុសច្បាប់អភិបាលខណ្ឌ7មករាលោកលឹមសុភាទៅរងការចាប់ប្រកាន់ថាបានបើកភ្លើងខៀវអនុញ្ញាតឲ្យមានការបើកលេងល្បែងហ្គេមខុសច្បាប់ជាពិសេសកន្លែងហ្គេមដែលស្ថិតនៅក្នុងផ្សារ City Mall តែម្ដងល្បែងហ្គេមដែលបានបង្វក់ក្មេងៗសេះសាលាមិនឲ្យចូលរៀនព្រមទាំងបង្កើតឲ្យមានករណីចោរកម្មនោះត្រូវបានគេឃើញបើកលេងឡើងវិញយ៉ាងត្រជាក់ល្ហឹមនៅក្នុងផ្សារទំនើប City Mall ក្បែរ Stade Olympique ទីតាំងមួយនេះមិនមានអាជ្ញាធរណាបង្ក្រាបនោះឡើយហើយការបើកលេងនោះទៀតសោតត្រូវបានគេប្រើប្រាស់រូបភាពលាក់លៀមដូចជាបិទផ្នែកខាងមុខតែបើកលេងនៅផ្នែកខាងក្នុងការដែលទីតាំងលំបែងមួយនេះអាចបើកលេងបានត្រូវបានសមត្ថកិច្ចមួយរូបបង្ហាត់ថាគឺសុទ្ធតែមានការបើកភ្លើងខៀវពីអភិបាលខណ្ឌនិងមានការត្រូវរើជាប្រព័ន្ធជាមួយអាជ្ញាធរសង្កាត់ខណ្ឌអស់ហើយចំពោះការចាប់ប្រកាសនេះ ANN មិនអាចសុំការបកស្រាយណាមួយពីលោកលឹមសុភាអភិបាលខណ្ឌ7មករាបានទេការពិគ្រោះមិញដោយទូរស័ព្ទចូលច្រើនលើកតែលោកមិនទទួល